មកដល់ពេលនេះគឺមានរយៈពេលប្រមាណជា1ឆ្នាំហើយសម្រាប់រាជរដ្ឋាភិបាលនីតិកាលទី7 1ឆ្នាំនៃដើមអាណត្តិនេះការផ្ដល់សេវាសាធារណៈជូនដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានគឺកាន់តែមានប្រសិទ្ធភាពហើយទទួលបានទំនុកចិត្តពីសំណាក់ប្រជាពលរដ្ឋតាមរយៈច្រកចេញចូលតែមួយនៅតាមបណ្ដារដ្ឋបាលសង្កាត់និងខណ្ឌនៅក្នុងរាជធានីភ្នំពេញដែលបានកំពុងដាក់ទូនាទីយ៉ាងសំខាន់សម្រាប់បម្រើទៅដល់ការផ្ដល់សេវាបានលឿនរហ័សប្រកបដោយទំនុកចិត្តពីពលរដ្ឋដើម្បីទទួលបាននៅអ្វីដែលជាតម្រូវការឯកសារយកទៅប្រើប្រាស់លោកសៀមមេងអ៊ុងដែលជាប្រធានការិយាល័យច្រកចេញចូលតែមួយនៃរដ្ឋបាលខណ្ឌដូនពេញបានឲ្យដឹងថាពេញមួយឆ្នាំនៅក្នុងអាណត្តិទី7នេះរដ្ឋបាលខណ្ឌបានផ្ដល់សេវាសាធារណៈជាង 20,000 សេវាជូនដល់ពលរដ្ឋហើយភាគច្រើនគឺជាសេវានិស្សានុគលដ្ឋាននិស្សានុគលកម្មនិងអត្រានុគលដ្ឋានដែលមានចំនួនពលរដ្ឋមកទទួលច្រើនការឆ្លើយតបជាមួយនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលលោកបានខិតខំនិងប្រឹងប្រែងយកចិត្តទុកដាក់ខ្លាំងចំពោះតាក់ទងជាមួយនឹងប្រជាពលរដ្ឋការទទួលដែលដឹកនាំដោយសម្តេចបវរធិបតីហ៊ុនម៉ាណែតដែលលោកតែងតែជាអ្នកយកចិត្តទុកដាក់អំពីសុខទុក្ខរបស់ប្រជាពលរដ្ឋដែលយើងខ្ញុំដែលជាអ្នកអនុវត្តគោលនយោបាយការផ្ដល់សេវាជូនប្រជាពលរដ្ឋប្រកាសចិត្តសេវាប្រជាជូនប្រជាពលរដ្ឋដល់មូលដ្ឋាននេះឆ្នាំដែលរាជរដ្ឋាភិបាលថ្មីលោកកាន់នេះក្នុងរដ្ឋបាលខណ្ឌដូនពេញយើងខ្ញុំបានអនុវត្តសេវានេះសរុបមកប្រហែលជា 20,000 សេវាជាមកហើយបាទដែលយើងគិតមកត្រឹមខែសីហានេះបាទការយកចិត្តទុកដាក់ពីគណៈអភិបាលដែលលោកមានលោកជាខេមាលោកជាប្រធានគណៈអភិបាលនៃខណ្ឌដូនពេញនេះផងលោកក៏មានគោលនយោបាយនឹងការដែលដាក់ផែនការអនុវត្តឲ្យបានខ្ជាប់ខ្ជួនចំពោះអ្នកបម្រើសេវាមិនមែនតែសេវានៅរដ្ឋបាលខណ្ឌនេះទេសម្បីតែតកតងជាមួយនឹងយន្តការនៅថ្នាក់សង្កាត់ដែលរាជរដ្ឋាភិបាលក៏បានបែងចែកយន្តការច្រកចេញចូលទៅនេះបានទៅដល់ថ្នាក់សង្កាត់ហើយថ្នាក់សង្កាត់ក៏លោកមានការពង្រឹងសេវានេះបានជាទៅដល់ប្រជាពលរដ្ឋនិងផ្ដល់លក្ខណៈងាយស្រួលច្រើនដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានក្នុងខណ្ឌដូនពេញជាក់ស្ដែងនៅក្នុងការអនុវត្តសេវារបស់តាមរយៈយន្តការច្រកថ្នាក់ខណ្ឌនេះយើងអនុវត្តទៅលើ17វិស័យប៉ុន្តែនៅក្នុង17វិស័យនេះក៏យើងមានវិស័យមួយចំនួនដែលវាមានភាពមមាញឹកជាប្រចាំវាមានដូចជាសេវាវិស័យតាក់ទងជាមួយនឹងនិស្សានុគរកម្មនិងអត្រានុគរកម្មដែលយើងជាវិស័យមមាញឹកខ្លាំងជាងគេនៅក្នុងចំណោម17វិស័យនេះមានដូចនិស្សានុគរកម្មយើងមានតាក់ទងជាមួយនឹងការបញ្ជាក់ទៅលើសញ្ញាបត្រអត្តសញ្ញាណប័ណ្ណសភៅគ្រួសារសភៅស្នាក់នៅនិងឯកសារមួយចំនួនទៀតដែលវាជាឯកសារចាំបាច់សម្រាប់ប្រជាពលរដ្ឋយកទៅប្រើប្រាស់ប្រចាំថ្ងៃអញ្ចឹងស្ដែងនៅក្នុងនេះយើងនៅក្នុងតាមបរិយាកាសគោលរបស់រាជរដ្ឋាភិបាលគឺយើងកំណត់រយៈពេល3ថ្ងៃប៉ុន្តែការដែលយើងអនុវត្តជាក់ស្ដែងហ្នឹងគឺយើងមិនដល់3ថ្ងៃទេបើសិនជាតាមនេះហ្មងយើងបានត្រឹម2ថ្ងៃហ្នឹងគាត់អាចមកទទួលបានហើយមានប្រជាពលរដ្ឋខ្លះដែលគាត់ត្រូវការចាំបាច់គឺយើងមានមន្ត្រីយើងនឹងសម្របសម្រួលទៅតាមភាពចាំបាច់របស់ប្រជាពលរដ្ឋដែលគាត់អាចនឹងរងចាំទទួលយកឬមួយក៏គាត់ណាត់ពេលណាមួយដល់ខ្លីដើម្បីឲ្យគាត់មកទទួលយកសេវាតាមដែលគាត់ចង់បានមន្ត្រីយើងនៅខាងមុខនេះគឺយើងមានមន្ត្រីបដិសថាកិច្ចប្រចាំបដិសថាកិច្ចនេះគឺមិនមែនត្រឹមតែបដិសថាកិច្ចទេគឺទាំងតកតងជាមួយនឹងការផ្ដល់ព័ត៌មាន
ដែលវាជាចំណុចសំខាន់របស់ការឡាយច្រកដូចគ្នាដោយសារតែប្រជាពលរដ្ឋមួយចំនួនធំលោកមកលោកមិនយល់ពីស្ថានភាពនិងការនីតិវិធីផ្សេងផ្សេងប៉ុន្តែមន្ត្រីនៅខាងផ្ដល់ព័ត៌មានខាងមុខយើងនេះគឺគាត់នឹងពន្យល់ព័ត៌មានលម្អិតភាពជាក់លាក់ដើម្បីឲ្យគាត់អស់ចងងល់និងអស់បញ្ហារបស់គាត់មុនយើងគ្រប់សេវាទាំងអស់យើងត្រូវបានបង់កម្រៃប៉ុន្តែនៅពេលក្រោយមកទៀតរដ្ឋាភិបាលក៏បានចេញក្តីណែនាំលើកលែងសេវាមួយចំនួនដែលមានសេវាតាក់ទងជាមួយនឹងនីសានគោលកម្មដែលមិនយកប្រាក់កម្រៃនោះគឺវាមានរយៈបញ្ជាក់នៅលើអត្តសញ្ញាណប័ណ្ណសភៅគ្រួសារសភៅស្នាក់នៅនិងតាក់ទងជាមួយសេវាមួយទៀតដែលមិនយកប្រាក់កម្រៃនោះគឺតាក់ទងជាមួយនឹងអត្រាអង្គឋានដែលយើងមានសបត់កណាត់សបត់អពីពីនិងសបត់មោណភាពគឺសេវាទាំងអស់នេះត្រូវបានលើកលែងកម្រៃសេវាមិនបង់កម្រៃសេវាអីទេប្រដ្ឋឯមកទទួលសេវាមើលឃើញនៅក្នុងអាទិ7ដែលដឹកនាំដោយសម្ដេចថាប្រដីហ៊ុនម៉ាណែតគឺបានយកចិត្តទុកដាក់ខ្ពស់ចំពោះការផ្ដល់សេវាសាធារណៈនៅតាមមូលដ្ឋានពួកគាត់បន្តថាសេវាលឿនរហ័សដំណាភាពការបងប្រាក់ទៅតាមការកំណត់លក្ខខណ្ឌទូទៅហើយជាពិសេសគឺសម្រួលភាពងាយស្រួលសម្រាប់ពួកគាត់ឆាប់ទទួលបានឯកសារយកទៅប្រើប្រាស់តាមតម្រូវការគាត់ថាមានការវិវត្តច្រើនពីសម័យសម្ដេចហ៊ុនសែនលោកក៏គាត់ធ្វើហ្នឹងដែរបើនិយាយនេះបើបាទយកចិត្តដាក់ដូចគ្នាហ្នឹងតែមកសម័យឥឡូវក៏សម្ដេចថាប្តីក៏លោកកាន់តែយកចិត្តទុកដាក់នេះបើខ្ញុំយើងមើលកម្មវិធីផ្សេងផ្សេងរបស់លោកដែលកន្លងមកតាមព័ត៌មានផ្សេងផ្សេងអីគឺលោកយកចិត្តទុកដាក់ខ្លាំងកន្លងមកគឺសម្ដេចយកចិត្តទុកដាក់ច្រើនជំរុញដល់មន្ត្រីឲ្យយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋបម្រើសេវាដល់ជូនដល់ប្រជាពលរដ្ឋគ្រប់គ្នាហ្នឹងឲ្យគឺឲ្យបានឆាប់ដើម្បីនេះគឺខ្ញុំសប្បាយចិត្តបាទមកធ្វើលិខិតបញ្ជាក់ចម្លងបទកំណើតពិតបើការបញ្ជាក់ឲ្យកាន់តែលឿនក៏វាកាន់តែល្អតែយើងគិតថាជាពលរដ្ឋក៏មានច្រើនដែរមិនមែនតែមានតែយើងសនំពររបស់ខ្ញុំគឺចង់ឲ្យមន្ត្រីទាំងអស់ហ្នឹងគឺយកចិត្តទុកដាក់ដល់ជាពលរដ្ឋដើម្បីឲ្យជាពលរដ្ឋទទួលសេវាបានឆាប់រហ័សបាត់សបត់កំណើតបងចាហួចទៅខ្ញុំមកដាក់ពាក្យស្នើសុំដើម្បីបច្ចៈតកតងជាមួយសក្តីចំឡងសបត់កណើតហ្នឹងបងខ្ញុំបានទទួលហើយបងបីថ្ងៃដែលគាត់កំណត់ឲ្យមកយកបានតងជាមួយក្រុមការងារគាត់រត់រេរតេឲ្យលឿនបងលឿនព្រោះពេលដែលខ្ញុំមកដាក់ពាក្យដំបូងហ្នឹងតែមកផ្លែតឥឡូវខ្ញុំមកដកមកផ្លែតដែរប្រហែល2 3នាទីអីបានខ្ញុំគិតថាល្អបងដោយសារតែវាលឿនដោយសារពេលខ្ញុំដំបូងខ្ញុំគិតថាអាចប្រហែលជាយូរប៉ុន្តែដល់ពេលជាក់ស្ដែងមកលឿនខ្លាំងមកធ្វើសក្តីបញ្ជាអត្តសញ្ញាណប័ណ្ណបងសេវាកម្មគឺល្អដោយសារតែមន្ត្រីគាត់ធ្វើការបានបំពេញតួនាទីបានល្អហើយគាត់មានសុជីវធម៌ក៏ដូចជាការបំពេញពីដំណាក់កាលទី1រហូតដល់ខ្ញុំមកទទួលគឺអត់មានឲ្យទាស់ចិត្តទេបងឥឡូវក្នុងនេះគាត់មានកំណត់ថា3ថ្ងៃយើងអាចមកយកបានអញ្ចឹងទៅពេលតែគ្រប់ចំនួនថ្ងៃគឺខ្ញុំមកយកមិនថាពេលព្រឹកមិនថាពេលណាគឺបានតែម្ដងបងរីករាល់ថាវាបានហ្នឹងគឺគាត់មានការអភិវឌ្ឍក្នុងការផ្តល់សេវាកម្មឲ្យប្រជាពលរដ្ឋក្នុងការងាយស្រួលពីមួយដំណាក់កាលមួយដំណាក់កាលគឺការងាយស្រួលទុកចិត្តក៏ដូចជាការភាពរហ័សរហួនរបស់មន្ត្រីគាត់បង្កើននៅសមត្ថភាពផ្សេងៗចំពោះមន្ត្រីក៏ដូចជាស្ថាប័នផ្សេងៗបាទ
សូមបញ្ជាក់ថាការផ្តល់សេវាសាធារណៈគឺជាការងារអាទិភាពចម្បងដែលរដ្ឋាភិបាលនាយកាទី7គិតគូរនិងតែងតែបន្តជំរុញជាបន្តបន្ទាប់ទៅថ្នាក់មន្ត្រីអនុវត្តតាមមូលដ្ឋានឲ្យបង្កើនការយកចិត្តទុកដាក់ឲ្យបានខ្ពស់បំផុតធ្វើយ៉ាងណាធានាសម្ដៅប្រសិទ្ធភាពជៀសវាងការយឺតយ៉ាវបង្កជាការថ្នាក់ណាមួយប៉ះពាល់ដល់ប្រជាពលរដ្ឋ